cha nó khổ Tô Văn Thọ Tấn á Bán nó khổ cá cha nó khổ cầm gách đà ra Bán nó khổ pizza cha khổ Ba được rồi. nó khổ xong chia lì hay là từ mùi nè tiền Lúc khổ rất là nạt lệch bay lúc khổ này nó khổ với nó khổ kế xoa thời vậy nó khổ lệch mà phải quên kế là cú xong lệch mà quên chỗ không bị riêng tại một đó đấy đây thì đây cứ nhưng bằng hai nhầm từ principle này neurological history taking examination yang tinនេះយើងរៀនតែពីរទេគឺយើងតាក់ទងជាមួយ neuro នេះយើងរកhistory ហើយនឹងរក examination យើងតាក់ទងជាមួយនឹង history គឺសំខាន់ណាស់ដើម្បីទាញរកទៅដល់ការធ្វើ examination តោះតែយើងទាញចេញពី history គាត់សិនហើយនៅក្នុងការរក history នៃជំងឺគឺយើងដើរតាម5ចំណុចទី1គឺរក clinical problem របស់គាត់ហើយបានយើង detail history តទៀតសួរតកតងជាមួយនឹង past medical history របស់គាត់ហើយតកតងជាមួយ family និង social history អញ្ចឹងយើងមាន5ចំណុចដែលត្រូវសិក្សាហើយមិនពិបាកទេគឺខ្ញុំសូមបង្ហាញត្រួសតកតងនឹង approach to clinical problem យើងត្រូវដឹងទី1 where what when why អញ្ចឹងណាតើគាត់ឈឺហ្នឹងគឺ where ចំណុចដែលគាត់ឈឺនោះមកពីណាមកពី brain មកពី spinal cord ឬក៏មកពីតំបន់ណាដែលយើងត្រូវរកមុនគេមកពីបេះដូងមកពីសួតអញ្ចឹងបងត្រូវតាកំណត់ឲ្យបាននៅទីតាំងដែលឈឺឬក៏អាចឈឺច្រើនចំណុចលាយឡំគ្នាទី2គឺយើងគិតមើលតើ etiology នៃជំងឺហ្នឹងគឺអាចជាអ្វីខ្លះឧទាហរណ៍ថាគាត់មានសញ្ញានៃក្បាលអញ្ចឹងសញ្ញានៃក្បាលមួយវាមានអីខ្លះដែលតកតងទៅនឹងការឈឺក្បាលរបស់គាត់មួយអញ្ចឹងវាតកតងតាំងពីជំងឺ migraine តាំងពីជំងឺបាកាំងតាំងពីជំងឺតកតងជាមួយនឹងសរសៃឈាមតកតងជាមួយនឹងការរលាកជុំវិញហ្នឹងសិតតែជាមូលហេតុអញ្ចឹងត្រូវរកឃើញ etiology មូលហេតុនៃការឈឺនោះតើមកពីណាមានអ្វីខ្លះបន្ទាប់ពីយើងដឹងពីមូលហេតុដែលកកើតនៅជាជំងឺនឹងជាចង្កោមនឹងហើយឧទាហរណ៍ថាឡើងសម្ពាធក្នុងខួរក្បាលមួយវាមាន etiology មកពីណាខ្លះមកពីការដកទឹកក្នុងខួរក្បាលមកពីអីទៀតមកពីដុំសាច់ខួរក្បាលមកពីហើមខួរក្បាលអញ្ចឹងetiology មានច្រើនដែលយើងត្រូវសិក្សាតទៅទៀតសួរគាត់ទៀតតកតងជាមួយដើម្បីឲ្យលេចចេញនៅរោគវិនិច្ឆ័យ differential diagnosis ទៀតថាដែលជំងឺឈឺសរសៃមួយឈឺពីចង្កេះមកដល់ចុងជើងអញ្ចឹងជាការគៀបសរសៃឬក៏ឈឺសន្លាក់តាគៀកព្រោះឈឺសន្លាក់តាគៀកក៏អាចឈឺដូចជាមួយនឹងការឈឺសរសៃអញ្ចឹងឬក៏ស្ទះសរសៃឈាមអាតែឬក៏ស្ទះសរសៃឈាមវ៉ែនបើឈឺតាមសរសៃពីចង្កេះមកដល់ចុងជើងគាត់ពេលដែលយើងធ្វើ laser test ទៅគាត់ positive គាត់មានការឈឺចាប់បើស្ទះអាតែវារលួយចុងជើងបើស្ទះវ៉ែនហើមជើងរបស់យើងហើមខ្លាំងហើយបើឈឺសន្លាក់ភាគច្រើនអាចឈឺសងខាងឬក៏អាចដោយសារតែដួលបាក់ក្បាលឆ្អឹងអីជាដើមក៏អាចដែរអញ្ចឹងក៏អាចស្តៀងគ្នាអញ្ចឹងហើយតើព្យាបាលបានអត់ជំងឺណាដែលព្យាបាលបានជំងឺណាដែលព្យាបាលបានហើយ prognosis យ៉ាងម៉េច
មើលទៅរ៉ាំរ៉ៃឬក៏អាចមិនរ៉ាំរ៉ៃទេអាចជា acute ទេឬក៏យ៉ាងម៉េចធ្ងន់ធ្ងរឬក៏ស្រាលអញ្ចឹងទៅចឹងចប់ clinical problem វាចូលទៅដល់ detail history detail history ហ្នឹងវាត្រូវកំណត់ឲ្យជាក់លាក់ទៀតតើ history ដែលកើតឡើងចំពោះគាត់ហ្នឹងវាកើតប្រមាណដងក្នុងមួយបាទ detail history យើងធ្វើ analyze ឲ្យបានច្បាស់លាស់ទៀតថា symptom ហ្នឹងវា similar plain ដែរទេឧទាហរណ៍ថាវាកើតក្នុងទឹមកើតថ្ងៃហ្នឹងសប្តាហ៍មុនខែឆ្នាំអីចឹងទៅអញ្ចឹងវាកើតប្រហែលឆ្នាំហើយកើតប្រហែលសប្តាហ៍ហើយណាហើយជាទូទៅវាកើតយូរហើយប៉ុន្តែវាយ៉ាងម៉េចអាហ្នឹងគេ onset ណា onset បានន័យថាការកើតឡើងប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំដូច stroke ក្នុងរយៈពេល2ទៅ3ថ្ងៃដំបូងនៅគ្រោះថ្នាក់ហើយ stroke តែមួយខែ2ខែមួយឆ្នាំហើយលែងគ្រោះថ្នាក់ទៀតហើយ stroke ហ្នឹងវាទៅជាជំងឺរ៉ាំរ៉ៃពិការភាពការៈទាំងនិង severity តើវាមានភាពធ្ងន់ស្រាលអត់ហើយភាពធ្ងន់ស្រាលឬក៏វាប្រែប្រួលយ៉ាងដូចម្ដេចការៈទាំងរបស់វាស្រួចស្រាវឬក៏យ៉ាងម៉េចខ្លះទីតាំងនៅតំបន់ណាហើយមានរៀលដាលទៅតំបន់ណាដែរទេពេលវេលាកើតពីច្រើនឈឺតែពេលព្រឹកទេឬក៏ឈឺតែពេលល្ងាចឬក៏ឈឺពេលហូបអីហើយបាទឬក៏ពេលវេលាដែលកើតឡើងពីច្រើនពេលយប់ឬក៏ពេលថ្ងៃយ៉ាងទៅអាហ្នឹងត្រូវកំណត់ឲ្យបាន associate symptom ក្រៅពីជំងឺនឹងមួយមានអីខ្លះលាយឡំទៀតaggravating របស់វាមានភាពដូចម្ដេចមានភាពធ្ងន់ធ្ងរឡើងអត់ធ្ងន់អត់ factor ហ្នឹងហើយព្យាបាលពីមុនព្យាបាលមានព្យាបាលអត់ព្យាបាលតាមរបៀបម៉េចតទៀតបានចូលទៅដល់ remission ហើយនឹង relapse បាទវាកើតឡើងដែរឬទេនិយាយកើតឡើងវិញតែអត់តែទាំងអស់ហ្នឹងគឺសុទ្ធតែជា detail នៅ analyze នៅ symptom ដែលគាត់ history របស់គាត់បន្តទៅទៀតចាប់ផ្ដើម analyze ទៅតាក់ទងនឹង past medical history របស់គាត់ទៀតតើគាត់ញ៉ាំថ្នាំទៀងទាត់អត់ថ្នាំមកមានថ្នាំអីខ្លះហើយយ៉ាងម៉េចដែរហើយពេលខ្លះអាជំងឺរបស់គាត់ពីមុននោះគាត់ជាថាគាត់ថាបានដែរថាគាត់ហ្នឹងពីមុនគាត់គៀបប្រស័យជាបាលគៀបប្រស័យតាមពិតទៅមិនមែនគៀបប្រស័យទេតាមពិតទៅគាត់មានបញ្ហារលាកសន្លាក់អីចឹងទៅអញ្ចឹងពេលខ្លះជំងឺចាស់របស់គាត់ហ្នឹងវាកុំអានជឿជាក់លើគាត់ពេកត្រូវសួរគាត់បាទត្រូវសួរគាត់ដើម្បី analyze នៅ past medical history របស់គាត់ចប់ពីហ្នឹងមកចូលទៅដល់ family ហើយចូលទៅដល់ social ហើយពួកយើងស្ដាប់លោកគ្រូបានទេណាអត់តន់ណាឮសលេងទេលឺគ្រូលឺ ចឹងលោកគ្រូបន្តទៀតបាទអញ្ចឹងចប់ហើយប៉ុណ្ណឹងគឺ social history គឺគាត់មិនគាត់ប្រើភពស្រាជក់បរិយអត់ក៏រស់នៅក្នុងមជ្ឈដ្ឋានអីងាយនឹងឆ្លងរោគដែរទេបាទហើយនឹងហូបអាហារបួសឬក៏អាហារសាច់អញ្ចឹងមាននឹង5ហ្នឹងគឺអស់ហើយហ្នឹងគឺ clinical approach ហើយ detail history ហើយនឹង past medical history family នេះគឺជំងឺដណ្ដប់ពូជឬក៏ជំងឺឆ្លងក្នុងគ្រួសារទៅហើយនឹង social history ចឹងទៅអញ្ចឹង5ចំណុចហ្នឹងអស់ហើយចូលទៅដល់ examination general examination នេះគឺទូទៅបណ្ឌិតទូទៅទី1យើងសង្កេតហើយទី2បាទយើងធ្វើការបណ្ឌិតទៅលើ organ សង្កេតហ្នឹងឧទាហរណ៍ថាអ្នកជំងឺមួយចំនួនគាត់ចូលមកយើងអាចសង្កេតគាត់ដឹងតែគាត់ដើរមកគាត់ញាក់ដៃមកជាហៀងអាចជា Parkinson វាចមុខមកជាហៀងអាចជា palsy Bell palsy ហើយការនិយាយរបស់គាត់និយាយកលនិយាយអត់ច្បាស់ខ្សោយមកចំហៀងខ្លួនទាំងអស់ហ្នឹងគឺសុទ្ធតែធ្វើឲ្យយើងអាចគិតថាគាត់មានជំងឺណាមួយ foot drop hand drop wrist drop សុទ្ធតែជាជំងឺដែលយើងអាចកំណត់បាន
organ តើតើនឹង organ ដែលបងអូនត្រូវពិនិត្យនឹងមានអីខ្លះបើតាមខ្ញុំដឹងគឺបងអូនត្រូវពិនិត្យទី1 cardiovascular មើលអីមើល pool មើល BP អញ្ចឹងណាមើល rhythm ហើយ respiratory មើលអីមើល diaphragm មើលដំណក់ដង្ហើមមើលការដកដង្ហើមមើលចំនួនដង្ហើមចង្វាក់ដង្ហើមហើយនឹងរបៀបនៃការដកដង្ហើមហើយជំងឺហ្នឹងគេអាចរកទៅលើតកតងដង្ហើមហ្នឹងគឺភាគច្រើនពួក Guillain-Barré syndrome និងពួក myasthenia gravis គឺជាជំងឺវាយប្រហារទៅលើសាច់ដុំដែលធ្វើឲ្យសាច់ដុំយើងខ្សោយយើងពិបាកក្នុងការដកដង្ហើមឬក៏អាចដកដង្ហើមដោយម៉ាស៊ីនតែម្ដងពួកហ្នឹងណាបើសិនជាវាយប្រហារមកសាច់ដុំ diaphragm យើងខ្លាំង gastrointestinal បងប្អូនបណ្ឌិតយ៉ាងដូចបណ្ឌិតគឺស្ទាបបាទស្ទាបមក palpation កោសអញ្ចឹងណាហើយនឹង genital គឺយើងបណ្ឌិតផ្ទាល់បាទបណ្ឌិត prostate គឺបណ្ឌិតតាមរន្ធលាមកហើយបណ្ឌិតផ្ទាល់យើងមើលទៅណាហើយ bris ក៏អញ្ចឹងដែរគឺបណ្ឌិតផ្ទាល់ដែរគឺយើងប្រើម្រាមដៃច្បាច់ជុំវិញនឹងតែម្ដងរៀបជារង្វង់ហើយឆ្លុះកញ្ចក់ទៅដោយអាចដែលជំងឺបណ្ឌិតដោយខ្លួនឯងក៏បានគូពេទ្យបណ្ឌិតជូនក៏បានហើយឆ្អឹងខ្នងគឺយើងមើលទម្រង់មានវាចអត់មានកោងអត់ហើយបន្តទៀតបានមើលមានវាមានសម្លេងអត់ឬក៏មានដោះរោមច្រើនអត់ដល់ម្ដុំណាមួយអាចជា spinal fibula ជាដើមស្បែកហើយនឹងក្បាលចប់អញ្ចឹងយើងចូលទៅដល់បណ្ឌិតតេតូនរ៉ូវិញព្រោះនៅសំខាន់របស់យើងគឺតេតូនរ៉ូក្នុងការបណ្ឌិតបែបនរ៉ូគឺបងអូនទី1ត្រូវដឹងអំពីទូទៅហើយចាប់ដើមបណ្ឌិតដំណឹងសាច់ដុំដំណឹងសាច់ដុំទី2គឺកម្លាំងសាច់ដុំដំណឹងសាច់ដុំនិងកម្លាំងសាច់ដុំខុសគ្នាណាដំណឹងសាច់ដុំគឺសាច់ដុំរបស់យើងតឹងហែនហាប់ឬក៏ជ្រាយទន់បាទតឹងណែនហាប់ឡើង reflex ជ្រាយទន់ស្វិតចុះ reflex អីជាដើមឬក៏យ៉ាងម៉េចដែរហើយកម្លាំងសាច់ដុំវិញគឺបានន័យថាគេចែកជា5សាច់ដុំអត់ពិការភាពសាច់ដុំពិការភាពសាច់ដុំខ្លាំងសាច់ដុំខ្សោយហ្នឹងគឺលើកអីបានអត់ហ្នឹងគឺគេចែកជាគេហៅថា muscle strength តទៅទៀតទី4គឺ coordination បណ្ឌិត coordination នេះគឺបណ្ឌិតcoordination នៃចលនាបណ្ឌិតនេះគឺគេហៅថាបល្ល័ង្កនៃតួនាទីរបស់ខួរតូចតួនាទីរបស់ខួរតូចតែទៅលើ sensory បាទ sensory អាចជា peripheral អាចជា central ហើយតែទៅលើ reflex គឺមាន2គឺអាចឡើង reflex ហើយនឹងចុះ reflex ឡើង reflex ពីច្រើន liaison នៅ central nervous system ហើយចុះ reflex ពីច្រើន liaison របស់វានៅ peripheral nervous system តទៅទៀតចូលដល់លេខ7គឺមើលរៀងដំណើរអញ្ចឹងពិនិត្យនេះគឺយើង general គឺយើងពិនិត្យទូទៅហើយយើងត្រូវមានឯកសារដើម្បីកត់ទុកបាទជាទូទៅគឺយើងមើលទៅលើតើមានសភាពជា wasting អត់គេហៅ wasting នៃ dorsal interbasal ulnar បាទដៃរបស់យើងស្វិតសាច់ដុំអត់មើលដៃរបស់យើងមើលស្វិតសាច់ដុំអត់ហើយ scapular មាន scapular wing ហ្នឹងបាទវាមានប៉ោង scapular អត់អាហ្នឹងតកតងជាមួយនឹងតសៃនើសនៅ thoracic ហើយបើសិនជាដៃរបស់យើងវាស្វិតសាច់ដុំអីហ្នឹងនៅតំបន់ first dorsal interosseous muscle គឺតកតងនឹងប៉ះពាល់នៅ nerve ulnar ហើយបើសិនជាយើងpalpate ទៅយើងឃើញតកតងនឹង extend នៃ digit នៃចុងម្រាមបាទចុងម្រាមនៅលើជើងពិបាកកម្ដៅឡើងដែរទេហើយនឹងយើងពិនិត្យមើល fasciculate ចលនាសាច់ដុំប្រែប្រួលយ៉ាងម៉េចអត់អានេះតើតើនឹងអាច food drop បាទ food drop ក៏អាចដែរហើយ screen test យើងសួរអ្នកជំងឺ
ឲ្យគាត់លាបាតដៃបាទឲ្យគាត់លាបាតដៃហើយដាក់ដៃគាត់ទៅមុខលាបាតដៃហើយបើសិនជាគាត់បាត់ភ្នែកទៅគាត់បាត់ភ្នែកទៅបើសិនជាគាត់ដួលឬក៏គាត់ញ័រខ្លាំងអាហ្នឹងលំដឹងហ្នឹងគឺតកតងជាមួយនឹងខួរជើងខ្នងតែបើសិនជាអត់អីទេបើសិនលំដឹងនឹងមិនអីទេគឺអាចតកតងជាមួយនឹងមិនជាបញ្ហាទេប៉ុន្តែបើសិនជាបើកភ្នែកហើយនៅតែទប់អត់បានទេតកតងនឹងខួរធំអានេះគឺការពិនិត្យត្រូវឲ្យអ្នកជំងឺលាបាតដៃទាំងអស់ទៅហើយនឹងអាចឲ្យគាត់បិទភ្នែកក៏បានដែរហើយយើងធ្វើការពិនិត្យទៅលើដៃនេះគឺវាមានប៉ះតកតងនឹង pronator drift គឺខ្សោយនៅពីរ៉ាមីតដល់ពីនេះហើយនឹង pseudarthros បាទ pseudoarthrosis បាទ pseudoarthrosis ហ្នឹងគឺវាអត់ដូច arthrosis ទាំងស្រុងទេតកតងនឹង involuntary movement finger postural tremor អានឹងអាចកើតឡើងដោយសារតែessential tremor ឬក៏ dystonic tremor អីជាដើមហើយតកតងនឹង postural tremor នេះអាចមកពីថ្នាំដែរដូចជា sodium valproate steroid ឬក៏ឡើងអុកម៉ូន T4 ផឹកកាហ្វេឬក៏អាល់កុលអីជាដើមក៏អាចធ្វើឲ្យយើងហ្នឹងពេលដែលយើងឈរយើងអីទៅគឺយើងមានសភាពញ័រហើយយើងចូលដល់ការពិនិត្យទៅលើសាច់ដុំគឺ Masoltone មុន Masoltone គឺយើងមើលទៅលើដំណឹងសាច់ដុំហើយយើងដឹងហើយសាច់ដុំរបស់យើងគឺវាបញ្ជូនមកចលនានេះពីupper motor neuron ចុះមក lower motor neuron អញ្ចឹងពីខួរក្បាលចុះមកខួរជើងខ្នងក៏ចុះមកសាច់ដុំរបស់យើងហើយជាទូទៅក្នុងការពិនិត្យលើ Masoltone វាមាន2មានទី1គឺឡើងទី2គឺចុះបាទអញ្ចឹងគេចែកចេញជា spasticity ជាមួយនឹង flaccid បើសិនជាតូននឹងដំណឹងសាច់ដុំនឹងឡើងគេហៅថា spastic ហើយបើសាច់ដុំនឹងវាចុះថយគេឲ្យឈ្មោះថា flaccid បាទហើយយើងអាចពិនិត្យទៅលើ upper limb ទៅលើដៃរបស់យើងនៅលើដៃហើយ upper limb គឺ rapid reflex extension movement នៅ elbow អញ្ចឹងអ្នកជំងឺដែលឡើង spas ដែលឡើង Masoltone នោះគាត់នឹងមានសញ្ញាខ្លាំណៃបានន័យថាដៃរបស់គាត់ហ្នឹងរួញចូលដៃរបស់គាត់ហ្នឹងក្តោបបត់ទ្រុងហើយពេលយើងទាញដៃរបស់គាត់ទៅវាទាញទៅរឹងមកទាញទៅរឹងដៃគាត់ហ្នឹងគឺទាញទៅពិបាកក្នុងការទាញហើយទី2គឺ supinator cage នេះគឺយើងចាប់ rapid stim supination movement at the wrist អញ្ចឹងយើងធ្វើចលនានៅកដៃរបស់គាត់ឲ្យលឿនដើម្បីឲ្យវាកឡាប់ទៅគឺយើងឃើញថាដៃរបស់គាត់ហ្នឹងវាការកត្រាក់ហុកម៉ានតែនេះគឺយើងគោះនៅចុងម្រាមដៃរបស់គាត់ទៅវាធ្វើឲ្យbrief flexion នៃ movement ទៅលើម្រាមដទៃទៀតឡូសូបាទ
បាទពួកយើងតទៀតណាចឹងអានេះគឺបណ្ឌិតហុកម៉ាននេះគឺបណ្ឌិតចុងម្រាមដៃយើងគោះចុងម្រាមដៃទៅគឺរំញោចទៅម្រាមដៃផ្សេងទៀតបានន័យថាមានបញ្ហាទៅលើ Central Nervous System ដែរដែលធ្វើឲ្យមានរំញោចឡើង spasticity ឬក៏អាចគោះបែប Tromner ឬក៏ whatever ហើយ spasticity នេះក៏អាចកើតចេញពី pyramidal ដែរpyramidal នៃ assessment ទៅលើ lower limb វិញបាទមិញនេះគឺយើង assessment ទៅលើ upper limb ហើយនេះវិញយើង assessment ទៅលើ lower limb យើងអាចពិនិត្យរក spasticity នៃ muscle tone ហ្នឹងគឺដែលជាកាលណាវាឡើងបានន័យថាមាន injury នៅ central nervous system ដែលមាន brain និង spinal cord ជាដើមហើយ lower limb គេអាចគេហៅថា flick at the knee when the leg extend result in a cage if tone increase ឬក៏ test សម្រាប់ Clonder angle អញ្ចឹងយើងអាច test ច្រើនយើងមាន test open arm នេះយើងសង្កត់លើនេះមករុញទៅលើចុះក្រោមមកវាឃើញថាជើងរបស់គាត់ចាប់ផ្ដើមបើងឡើងឬក៏គូសរបាតជើងរបស់គាត់គេហៅ Babinski ក៏វាកោងឡើងដែរឬក៏ច្បាច់នៅកជើងនេះកត្រាក់ហើយច្បាច់នៅ Clonder ហើយច្បាច់នៅកពួនជើងនេះក៏ធ្វើឲ្យជើងគាត់កត្រាក់ដែរគេឲ្យឈ្មោះថា Gordon ហើយមួយទៀតគឺChedok stroke Chedok stroke ហ្នឹងគឺវាគូសផ្នែកខាងលើនេះវិញគូសផ្នែកខាងលើនេះតែភាគច្រើនគឺយើងធ្វើទៅលើ Babinski ទៅលើច្បាច់កពួនជើងគាត់ហើយនឹង open arm ហើយនឹងក្បាច់ខាងនេះគឺយើងធ្វើតែនេះភាគច្រើនអត់ធ្វើទេហើយ extra pyramidal increase tone ដែរ pyramidal គឺបានន័យថាវាបញ្ជូនមកដោយសារមានលេសុងនៅក្នុងគូក្បាលឬ brain stem របស់យើងតែ extra pyramidal ក៏អាចដែរជួនកាលក៏អាចឡើងដែរដូចជាslow flexion extension movement នៅបរិយាជាដើមឬក៏kinesia អានេះយើងធ្វើតាមរយៈឲ្យអ្នកជំងឺគាត់ធ្វើចលនាឯក contralateral limb ហើយតកតងតូនហ្នឹងគឺតំណែងសាច់ដុំហ្នឹងគេឲ្យបន្ទុករបស់វាគឺពី1ដល់5 1 no increase tone normal 2វា increase តិចតួចដល់ពេលយើងច្បាច់ទៅហើយទី3គឺ increase ខ្លាំងទី4គឺបានន័យថាវា passive movement យកតែម្ដងហើយទី5គឺ affect part rigid flexion extension ចឹងអាទី5នេះគឺខ្លួនរបស់គាត់បាត់រឹងយកហ្មង extension រឹងយកតែម្ដងឬក៏ flexion យកតែម្ដងហើយទី9នេះគឺរហូតញាក់ខ្លួនឯងហ្មងបាច់យើងប៉ះនេះគឺវាញាក់ឡើងកត្រាក់យកហ្មងទី3នេះក៏អាច passive ដែរហើយទី2នេះតើយើងគោះបានវាមានឬក៏ច្បាច់ទៅតែវាបានមានឡើងរំញោច muscle strength គេចែកជា5ហើយកន្លែងដែលកណនី muscle strength គឺបញ្ជាទៅសាច់ដុំនៅបញ្ជាសាច់ដុំទៅហើយបើលើសណាទ្រមទីនៅសាច់ដុំហ្នឹងខ្សោយដែលឧទាហរណ៍ណាឧទាហរណ៍ថាដល់លេខ4បាទដល់លេខ4នេះដល់លេខ4គឺវាបញ្ជាមក spinal accessory ហើយនឹងស្មារបស់យើងលេខ3លេខ4ហើយចំណែកឯលេខ4លេខ5វាមក dorsal scapula មក breast shoulder ហើយនឹង back ជាងកាលណារបួសនៅណាគឺនឹងមានបញ្ហាទៅលើសាច់ដុំនោះតែម្ដងហើយនឹងខ្សោយទៅលើសាច់ដុំដែលវាគ្រប់គ្រងតែម្ដងជាងចែកជា5យកមកយល់តិចគឺបើបន្ទុក0បានសេចក្តីថាកម្លាំងគាត់ហ្នឹងគឺអត់មានទេគឺអត់អាចកម្រើកបានទេអាហ្នឹង0
ហើយបើសិនជាមួយបានន័យថាអាចគ្រាន់តែគាត់រយៈទេគាត់រយៈទេណាអត់អាចលើកបានទេហើយតលតែ2គឺគាត់អាចកម្រើកបានរយៈបានប៉ុន្តែអត់អាចលើកអ្វីបានទេគាត់តែទាញអូសនៅលើកម្រាលត្រង់បានជាដើមហើយទី5បានអាចលើកដៃខ្លួនឯងបានទោះទី3ចាប់ពីទី3ទៅគឺបានអាចលើកដៃបានឬក៏លើកជើងបានហើយចាប់ពី4បន្ទុកគឺលើកបានប៉ុន្តែខ្សោយហើយចាប់ពី5បន្ទុកមកគឺ normal power អញ្ចឹងកម្លាំងសាច់ដុំគឺចែកជា5 0អត់សោះ1ញាក់2អាចបង្វិលបាននៅលើតម្រ3អាចលើកផុតពីតម្របាន4គឺគ្រាន់តែខ្សោយទេប៉ុន្តែស្តៀងជាមួយ5ដែរតទៅទៀតគឺតកតងជាមួយនឹងការផលិត coordination គេផលិតប្រភេទនេះហៅថា finger nose testing ឲ្យគាត់ច្អល់បិចច្អល់ចំបោះគាត់ច្អល់បិចច្អល់របស់គាត់អញ្ចឹងបើសិនជាគាត់មាន lesion nose cerebellar គាត់អាចធ្វើបានទេហើយបើ low volume គេប្រើ test Helsing test Helsing test នេះគឺគេយកជើងឆ្វេងធាក់ជន់ទៅជើងស្ដាំវិញមកក្រោមឬក៏បណ្ឌិតខាងស្ដាំគឺយើងទាញជើងស្ដាំមកបើធ្វើចលនាបណ្ឌិតខាងឆ្វេងគឺទាញជើងស្ដាំបណ្ឌិតខាងស្ដាំគឺទាញជើងឆ្វេងមកដាក់ពីខាងលើតទៀតចូលដល់ sensory test sensory test គឺជាការបណ្ឌិតរកមើល sensory ឧទាហរណ៍ថា cortical sensory គឺយើង assessment តាមរយៈឲ្យគាត់បិទភ្នែកហើយបើសិនជា sensory មកពី parietal lobe parietal lobe គឺនៅបាត់ sensory ណាព្រោះយើងដឹងហើយតំបន់ខាងក្រោយតំបន់coronal តំបន់ Ronaldo suture គឺជាតំបន់ sensory ហើយនៅខាងមុខគឺជាតំបន់ motor អញ្ចឹងបើសិនជាខូចខួរក្បាល parietal lobe ដែលនៅតំបន់ sensory នោះគាត់នឹងមានសញ្ញា extinction asteronosis agraphia extinction ហ្នឹងគឺយើងសុំឲ្យសួរទៅលើអ្នកជំងឺថាតើគាត់ជើងរបស់គាត់ដៃរបស់គាត់ហ្នឹងគឺមួយណាដែលគេប៉ះមួយណាខាងស្ដាំឬខាងឆ្វេងប៉ុន្តែឬក៏ទាំងពីរដល់អញ្ចឹងហើយអ្នកជំងឺគាត់អត់អាចកំណត់បានទេប៉ុន្តែខាងណាស្ដាំខាងណាឆ្វេងបានអញ្ចឹងបានន័យថាតើតើជាមួយនឹង extinction ទី2គឺ asteronosis ដែលខូចនៅតំបន់ parietal lobe ដែរអញ្ចឹងនាំឲ្យគាត់អាចកំណត់នៅវត្ថុហ្នឹងមានរូបរាងយ៉ាងម៉េចបានទេនៅពេលដែលគាត់បាត់ភ្នែកឲ្យគាត់បាត់ភ្នែកគាត់ច្បាច់កាក់ទៅគាត់ដឹងកាក់ហ្នឹងមូលឬស្បែកទេ agraphia ហ្នឹងគាត់អត់អាចនឹងការ number down on patient palm ហើយបើយើងសរសេរអីលើបាតដៃគាត់ហ្នឹងហើយយើងសួរគាត់គាត់អត់ដឹងទេនេះគឺ dermatome នេះ motor នេះ dermatome នេះ motor នេះគឺ dermatome តទៅទៀតគឺតកតទៅជាមួយ sensory គឺយើងឲ្យពី0 1 2ហើយនឹងអត់អាចធ្វើបាន0គឺអត់មាន sensory ទេ1គឺបានន័យថា sensory គាត់ខ្សោយចុះខ្សោយហើយវា2បន្ទុកគឺ sensory ពេញលេញហើយតកតងជាមួយនឹងតង់ដុងវិញយើងមានប្រភេទតង់ដុងរះនិងតង់ដុងជ្រៅបាទក្នុងការផលិតតង់ដុងគឺយើងឲ្យបន្ទុកបើសិនជាបាទអត់ទាន់មានអង្គបងមានទេបងឲ្យក្រុមហ៊ុនមកជួបខ្ញុំតិចមើល
តែclinic ផ្សេងមានណាclinic ផ្សេងចាំខ្ញុំបើកឲ្យហើយបងតើនឹងខ្ញុំទៅនឹងទៅនៅ clinic លហូមួយទៀតមានបាទដែរចាំខ្ញុំឲ្យ Telegram ទៅតបងទៅក៏បងទៅគាត់ក៏បានមានបាទហើយខ្ញុំក៏ចាំតែលោកបងទូទៅតាគឺទៅបងទូទៅតាបាទមានបាទទៅទៅគឺចេញឲ្យតាខ្ញុំឲ្យទៅខ្ញុំឲ្យ Telegram ទៅបាទចឹងទៅតង reflect គេឲ្យពី0ដល់3ហើយ reflect ធម្មតាគឺ2ហើយក្នុងការគូស reflect យើងគូសនៅទីតង់ដង reflect គឺយើងគូសនៅ bicep នេះតកតងនឹង C5 C6 ហើយគូសនៅsupinator tricep knee ហើយនិង ankle គឺបើសិនជាគង់គឺនៅលេខ3លេខ4បើសិនជានៅ ankle នៅលេខ S off S លើហើយទៀតមាន superficial reflect គឺ reflect នៅក្បាលពោះ reflect នៅពងស្វា reflect នៅអាណាល់ហើយពោះបើសិនជានៅលើT9 T10 ហើយនៅក្រោមT10 T11 ហើយនឹង absent in some upper paternal lesion ហើយបើសិនជាពងស្វា along elder ហ្នឹងទៅតែតើបណ្ឌិតលំនឹងបើសិនជាអ្នកជំងឺនឹងធ្វើរំបែហ្នឹងគឺគេឲ្យអ្នកជំងឺឈរទៅហើយគេឲ្យគាត់ដាក់ដៃទៅមុខបើសិនជាគាត់ឈរបានហើយបើគាត់ឈរទៅគាត់ដួលអាហ្នឹងគាត់បាត់លំនឹងហើយអាចតាក់ទងជាមួយគ្រូតូចឬគ្រូតូចតែបើឈរទៅឈរបានប៉ុន្តែតតែបាត់ភ្នែកទៅបានគាត់មានបញ្ហាអាហ្នឹងគេហៅថាខួរចង្ខ្នងនេះតើតលំនឹងហើយយើងចប់ទៅប៉ុណ្ណឹងហើយយើងចូលដល់សំណួរវិញតែម្ដងឡូពួកយើងសម្រាប់សិនដែរសម្រាប់ខ្លះម៉ោងសិនណាតោះកាត់ឆែកអស់ហើយអានេះបើយើងផលិតផ្ទាល់បានស្រួលជាង លោកគ្រូសូមអរគុណដែរ តែគេ សំណាងលោកគ្រូមុនសំណាងលេខទី30 លោកគ្រូលើ38មួយទៀតលោកគ្រូពេលហ្នឹងខ្ញុំឆ្លើយដែរប៉ុន្តែអត់ដឹងថាលោកគ្រូលឺអត់38លោកគ្រូដោយសារខ្ញុំដាច់ចុះ 38មានណាអត់ផងទឹកគីមកាចឹងលោកគ្រូ ណាសំណាងលេខ លោកគ្រូសំលេខ24មួយលោកគ្រូ លោកគ្រូលេខ30មក ទៀតអស់ណា លេខ6លោកគ្រូ ស្រីមុំមក ចាលោកគ្រូ ស្រីមី ចាលោកគ្រូ
ដល់បាត់សើបានឥឡូវយើងសម្រាប់សិនណាចាំមកទី2ក៏យើងបន្តទៀតចាស់មក2ចាស់ឥឡូវហូបបាយខៃថងណាបងខៃថងសម្រាប់សិនណា